យើងចេញមកពីគ្រួសារអ្នកអត់សំណាងយើងស្ដួចស្ដើងជាងគេបន្តិចមែនតែបើមានឱកាសធ្វើការសុំធ្វើការឲ្យអស់ពីចិត្តទីមួយកុំបោះចោលការខំប្រឹងយើងកើតមកចំគ្រួសារអ្នកអត់មែនសំណាងយើងមានអត់ច្រើនទេហើយបើសិនជាយើងអត់ខំប្រឹងទៀតអានឹងគឺជាសួយធំមែនទែននៅក្នុងជីវិតរបស់យើងយើងចេញពីគ្រួសារអ្នកអត់តែកុំបោះចោលការខំប្រឹងរបស់យើងឲ្យសោះ គ្រូខ្ញុំក៏ផ្ដាំថាភ្លៀងនៅលើដំបូលផ្ទះអ្នកមានភ្លៀងនោះក៏ធ្លាក់លើដំបូលផ្ទះយើងដែរដំបូលគេធំទឹកផ្ទះគេបបោគេមិនត្រងក៏បានដែរប៉ុន្តែដំបូលផ្ទះយើងតូចបើសិនជាយើងខ្នះខ្នែងជាងគេបន្តិចយើងអាចសល់ទឹកខ្លះសម្រាប់ប្រើដែរយើងចេញពីតកូលអ្នកខ្សត់សំណាងយើងគឺស្ដួចស្ដើងជាងគេទៅហើយឱកាសយើងក៏តិចតួចជាងគេដែរប៉ុន្តែបើយើងផ្ដេកផ្ដួលមិនចាប់យកឱកាសឱកាសតូចតូចទាំងអស់នឹងយើងអត់ខ្វល់ជាមួយវាទៀតអានឹងសំណាងយើងនឹងវារត់តខើយទៅទៀតឬក៏លែងមានក៏ថាបានយើងខ្សត់ទ្របតែកុំឲ្យខ្សត់ការខិតខំប្រឹងប្រែងឲ្យសោះទី2កុំបោះចោលគំនិតវិជ្ជមានរបស់យើងយើងកើតមកចំគ្រួសារអ្នកអត់មែនតែកុំបោះចោលស្មារតីវិជ្ជមាននៅក្នុងខ្លួនយើងឲ្យសោះ ទទួលស្គាល់ថាយើងកើតចេញពីគ្រួសារអ្នកអត់វាពិបាកខ្លាំងណាស់ពិបាកសពពិបាកគ្រប់សម្ពាធក៏ច្រើនសម្ពាយក៏ច្រើនអមរែកក៏ធំតែការគិតអវិជ្ជមានវាអត់បានជួយយើងឲ្យធូរស្បើយទេទៅចាំអ្នកខ្លះចាប់កាន់ការងារភ្លាមនឹកឃើញដល់រឿងអវិជ្ជមាននឹងចូលផ្លែតតែម្ដងក្រគេមើងងាយក្រគេរើសអើងក្រគេអត់រាប់អានក្រគេប្រមាថអីចឹងទៅ មានឱកាសធ្វើការហើយខិតខំប្រឹងប្រែងលើការងាររបស់យើងសិនកុំទាន់គិតលើរឿងទាំងអស់ហ្នឹងពេលខ្លះយើងធ្វើបានល្អពេលខ្លះយើងអាចធ្វើបាន100%ប៉ុន្តែដោយសារតែការគិតវិជ្ជមានការគិតមិនល្អរបស់យើងនឹងវាបែរជាបំភ័យយើងទៅវិញហើយពេលខ្លះគេអត់បានធ្វើអីយើងទេគឺភាពអវិជ្ជមាននៅក្នុងខ្លួនយើងវានឹងឯងដែលវាបំផ្លាញយើងយើងខ្សត់ឱកាសហើយឱកាសយើងមានតិចតួចណាស់កុំយករឿងអត់បានការមួយចំនួនមកបំផ្លាញឬក៏ពន្យាការងាររបស់យើងមានការងារធ្វើទៅផ្ដោតលើការងាររឿងរ៉ាវអីផ្សេងទៀតទុកវាម្ដុំសិនទី3កុំបោះចោលគុណធម៌ជាមនុស្សយើងកើតមកនៅក្នុងគ្រួសារអ្នកអត់មែនតែកុំបោះចោលគុណធម៌ជាមនុស្សរបស់យើងយើងចេញពីគ្រួសារអ្នកអត់មែនតែអារឿងសិលធម៌រឿងគុណធម៌ជាមនុស្សនេះកុំឲ្យចាញ់គេគេធ្វើគុណជាមួយយើងយើងត្រូវដឹងគុណគេត្រូវតបគុណគេវិញចេះសាទរមួយគេចេះអបអរគេណាកុំឲ្យគេដៀលចរិតថាយើងខ្សត់ហើយខ្សត់ទាំងសិលធម៌រស់នៅទៀតទទួលស្គាល់ថាគ្រួសារយើងជាអ្នកខ្សត់តែមិនមែនមានន័យថាយើងគ្មានឱកាសសុទ្ធសាធនោះទេ។